សម្លម្ជូរគ្រឿងណាពេលដែលយើងបង់សណ្តាន់អញ្ចឹងនិយាយពីថារសជាតិឆ្ងាញ់សាហាវតែម្ដងបងប្អូនហើយសណ្តាន់ទិញមកពីស្រុកខ្មែរច្រើនមែនតើអញ្ចឹងប្រហែលថ្ងៃហ្នឹងស្លច្រើនបង់ម្ជូរសណ្តាន់អញ្ចឹងណាហើយនេះនៅខ្ញុំស្លម្ជូរសាច់គោបងប្អូនតោះទៅមើលមួយនឹងខ្ញុំទាំងអស់គ្នាហើយរបៀបស្លងាយទេបងប្អូននេះគ្រឿងសាច់ហើយនឹងគ្រឿងដែលមានស្រាប់បងប្អូនហើយមានប្រហុកបន្តិចដែរហើយគ្រឿងផ្សំបន្ទាប់នោះមានបន្លែនៅខ្ញុំដាក់សេឡូរីនេះខ្ទិះដូងកំប៉ុងបងប្អូនមានខ្ទិះដូងស្រស់ក៏ប្រើខ្ទិះដូងស្រស់ឈ្ងុយជាងនេះខ្ញុំដាក់ឆ្នាំងមកឲ្យក្តៅចាំយើងដាក់ខ្ទិះដូងចូល3-4ស្ពាយអញ្ចឹងណាបងប្អូនដើម្បីកូរគ្រឿងឲ្យឡើងឈ្ងុយប្រហែលជារបៀបស្លផ្ទះនីមួយមិនដូចគ្នាណាបងប្អូនអញ្ចឹងឃើញនឹងខ្ញុំស្លបែបនេះហើយកុំប្រកាន់ទេបងប្អូនដឹងខុសត្រូវឯចេះទៅឯណាព្រោះឲ្យចង់ញ៉ាំបើយើងមិនធ្វើមានតែអត់ណាហើយកូរគ្រឿងឡើងឈ្ងុយល្អហើយយើងចាក់សាច់គោយើងចូលសាច់គោបងប្អូនយើងរៀងជាប់ខ្លាញ់អញ្ចឹងស្លឆ្ងាញ់មែនតែនបន្ទាប់ពីកូរសពហើយយើងដាក់គ្រឿងផ្សំណាបងប្អូនគ្រឿងផ្សំអត់មានអីច្រើនទេមានតែម្សៅស៊ុបហើយអំបិលដាក់ស្ករបងប្អូនអំបិលខ្ញុំអត់ទាន់ដែរព្រោះឲ្យគ្រឿងនឹងវាប្រៃស្រាប់ហ៎ហើយថែមទឹកត្រីបន្តិចទៅដើម្បីឲ្យសាច់យើងចូលជាតិល្អយើងកូរឲ្យសព្វសិនទៅណាបងប្អូនហើយមិនសធុះទឹកចេញពីសាច់គោនឹងច្រើនមែនតើអញ្ចឹងយើងរំងាស់ឲ្យដាច់ទឹកកំណើតនឹងសិនណានេះស្ដាន់យើងដាក់ត្រាំបន្តិចមកបងប្អូនលាងឲ្យស្អាតល្អហើយស្ដាន់នេះខ្ញុំដាក់រឿងច្រើនបន្តិចណាព្រោះអីចិត្តបែបជូរហ៎បន្ទាប់ពីសាច់យើងកូរបានសព្វអញ្ចឹងហើយមេបងប្អូនឃើញចេញជាតិទឹកខ្លះតែយើងត្រូវប្រយ័ត្នភ្លើងណាខ្លាចវាខ្លោចបងប្អូនហើយបន្ទាប់ពីកូរអញ្ចឹងហើយយើងចាប់ផ្ដើមបង់គ្រឿងផ្សំមិញមកណាស្ដាន់នៅលាងទឹកសម្អាតរួចហ្នឹងបង់អញ្ចឹងទៅឆាប់រីកបងប្អូនចូលជាតិជាមួយសាច់យើងល្អមែនតែនហើយកូរឲ្យសព្វចឹងមកបងប្អូនហើយគ្រឿងផ្សំបន្ទាប់នឹងខ្ញុំបន្ថែមម្សៅស៊ុបម្ដុំផងដែររសជាតិបងប្អូនដាក់តាមចំណង់ចំណូលចិត្តទៅណាដែលសារផ្ទះនីមួយស្លរសជាតិថាមិនដូចគ្នាណាបងប្អូនបន្ទាប់ពីកូរសពអញ្ចឹងហើយបងប្អូនខ្ញុំចាក់ខ្ទិះដូងបន្ថែមតិចទៀតព្រោះអីទឹកដែលចេញពីសាច់គោហ្នឹងរីងតិចណាបងប្អូនខ្លាចឆ្នាំងហ៎ហើយយើងចាក់ទឹកដើម្បីរំងាស់សាច់គោហ្នឹងតែម្ដងដើម្បីឲ្យសាច់គោផុយល្អចាំយើងដាក់បន្លែរបៀបស្លងាយមែនតែនហើយនេះខ្ញុំមានដាក់ទឹកដោះគោស្រស់បន្ថែមទៀតណាឲ្យម្ហូបយើងកាន់តែរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងណាបងប្អូនបន្ទាប់ពីពុះអញ្ចឹងយើងដាក់បន្លែមកហើយបន្លែហ្នឹងយើងមិនបាច់ងាស់យូរពេកទេផុយពេកអត់ឆ្ងាញ់ទេណាសេឡូរីហ្នឹងបងប្អូនហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ share ចែកម្លែកម្នាក់មួយផងហើយអត់ទាន់កន្លែងណាអាច comment សួរនឹងខ្ញុំបានជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាបាយបាយ